ចំនួន 12.589 និង 12.579 មួយណាមានតម្លៃធំជាងឥឡូវយើងនាំគ្នាបន្តការប្រៀបធៀបចំនួនទិសភាគវិញម្ដងការប្រៀបធៀបចំនួនទិសភាគក៏ស្រដៀងគ្នាទៅនឹងការប្រៀបធៀបចំនួនគុតដែរគឺគេប្រៀបធៀបគ្នាលើតម្លៃលេខតាមខ្ទង់ពីធំទៅតូចឧទាហរណ៍ផ្នែកគុតខ្ទង់10លេខ1មានតម្លៃស្មើនឹងលេខ1ខ្ទង់2លេខ2មានតម្លៃស្មើនឹងលេខ2ផ្នែកទិសភាគខ្ទង់ភាគ10លេខ5មានតម្លៃស្មើនឹងលេខ5ខ្ទង់ភាគ100លេខ5 3មានតម្លៃធំជាងលេខ5 2ដូចនេះនាំឲ្យចំនួន 12.589 មានតម្លៃធំជាងចំនួន 12.579